រសួរបងប្អូនអ្នកគ្នាសួស្ដីហើយថ្ងៃនេះជួបខ្ញុំម្ដងទៀតហើយយើងនឹងរៀនជាមួយនឹងគ្នាបទចម្រៀងថ្មីបន្ថែមទៀតថ្ងៃនេះយើងនឹងរៀនបទចម្រៀងមួយបទដែលមានចំនួនជើងថាចន្ទធូបាទបងប្អូនណាក៏ស្គាល់ដែរបទចន្ទធូហ្នឹងហើយចំនួនជើងដើមរបស់គេគេដាក់ថាចម្រៀងឥតព្រៀងតុកបាទសម្រាប់បទនេះផងដែរគឺយើងលេងជាចង្វាក់សារ៉ាវ៉ាន់ហើយយើងប្រើក្នុងតេមពូតែ100ទេសម្រាប់តង់នៅក្នុងថ្ងៃនេះគឺនៅក្នុងតង់សិលអញ្ចឹងសម្រាប់សភៅនៅក្នុងថ្ងៃនេះគឺយើងប្រើសភៅភាគទី2បងប្អូនណាដែលមានសភៅរៀនអបភាគទី2បងប្អូនគ្នាបើកតំព័រលេខ24មកតំព័រលេខ24នោះគឺបានឃើញបទចន្ទធូនឹងហើយហើយសម្រាប់បទនេះផងដែរគឺងាយស្រួលទេហើយជាពិសេសបងប្អូនដែលទើបចាប់ដើមរៀនគាត់ចូលចិត្តលេងបទស្រួលស្រួលបែបហ្នឹងឯងអញ្ចឹងវីដេអូនេះផ្ញើជូនដល់បងប្អូនអ្នកគ្នាដែលទើបចាប់ដើមរៀនអោះហើយបងប្អូនកុំភ្លេច share ម្នាក់មួយ like ម្នាក់មួយ comment ម្នាក់មួយផងដែរបងប្អូនដែលមើលតាម YouTube កុំភ្លេច subscribe បងប្អូនណាដែលមើលតាម page កុំភ្លេច like page ឲ្យបេះដូងម្នាក់មួយផងអូខេអញ្ចឹងកុំឲ្យខាត pay you សម្រាប់បទចន្ទធូនេះគឺលេងនៅក្នុងតង់សុលចឹងសម្រាប់តង់សុលបងប្អូនទាំងគ្នាអាចដឹងថាមានខ្មៅមួយគឺឈ្មោះថាហ្វាសាប់ចឹងយើងរត់ស្កែសុលមកសុលឡាស៊ីដូរេមីហ្វាសុលហើយយើងរត់ពីអូកតាវមកបាទនេះគឺជា scale sol អញ្ចឹង melody ដែលយើងត្រូវលេងនៅក្នុងថ្ងៃនេះគឺស្ថិតនៅក្នុង scale sol នឹងឯងសម្រាប់អាករនៅក្នុងថ្ងៃនេះគឺមានតែ3អាករទេគឺមានអាករ sol ទី1 sol យើងមានអាករមានចាប់គ្រប់ដូចជា re sol ហើយនឹង c ហើយទី2គឺអាករ do ទី3គឺអាករ re អញ្ចឹងម្ដងទៀតមានអាករ sol do អញ្ចឹងក៏បានបងប្អូនចាំអញ្ចឹងក៏បានហើយនឹងអាករ re អូខេអញ្ចឹងសម្រាប់អង្ត្រូរបស់គេគឺយើងចេញពីគ្រប់ solបងប្អូនគ្នាអាចឃើញបានអញ្ចឹងសុលឡាស៊ីរេមកទៀតសុលឡាស៊ីរេហើយតមកមីសុលមីរេស៊ីរេឡាស៊ីឡាសុលមីរេមីសុលឡាស៊ីមីរេស៊ីរេឡាសុលស៊ីសុលយើងលេងពីរដងម្ដងទៀតខ្ញុំលេងយឺតសុលឡាស៊ីរេមីsol mi re si re la si la sol mi re mi sol la si mi re si re la si sol ហើយយ៉ាងនេះពីរដងម្ដងទៀតដល់កន្លែងចុងក្រោយយើងអក២ដង៣ដងណា1 2 3អូខេអញ្ចឹងខ្ញុំលេងដាក់ជាមួយអាករមានអាករសុលមានអាករឡាមីណើកន្លែងនេះមានឡាមីណើមួយទៀតណាអញ្ចឹងម្ដងទៀតអបបៃដងអូខេហើយយើងចាប់ដើមចម្រៀងយើងចេញពីក្របស៊ីតើអូនចឹងស៊ីស៊ីតើអូនឈ្មោះអ្វីសូឡាស៊ីរ៉េតាន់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 ណោទៀតតើអូនចាត់តាសូឡាស៊ីរ៉េស៊ីsol la si la sol re sol si re si la si la sol ណាទៀតពីរដងណា
C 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 sol la re si sol la si la sol re sol si re si la sol ដល់កន្លែងនេះ sol mi re sol កន្លែងនេះគឺយើងមកអកដូ sol mi re sol sol mi re sol la si re si si re re mi la sol mi sol re mi solSi re re mi la sol mi sol re mi sol ខ្ញុំលេងចាប់ពីដើមអង្ត្រូចូលចំណងទី1. បាទពេលបងប្អូនទាំងគ្នាលេងបានប៉ុណ្ណឹងហើយបងប្អូនទាំងគ្នាដាក់ចង្វាក់មកអញ្ចឹងសម្រាប់ចង្វាក់ដែលយើងត្រូវលេងក្នុងថ្ងៃនេះគឺយើងលេងជាចង្វាក់សារ៉ាវ៉ាន់បងប្អូនទាំងគ្នាចូល expansion user បងមកហើយដាក់ tempo យកតែ100ទេហើយសម្រាប់សំឡេងដែលយើងត្រូវប្រើនៅក្នុងថ្ងៃនេះយើងប្រើជាសំឡេង accordion និង organ accordion សំឡេងវាបែបនេះណាបាទនេះគេហៅថា accordionហើយមានខ្លុយខ្ញុំប្រើខ្លុយដែរហ្នឹង organ អូខេអញ្ចឹងបងប្អូនគ្នាបើកអាកកន្លែងនេះមក ACMP ហើយបងប្អូនគ្នាដាក់ single start ណាហើយបងប្អូនគ្នាយកជាចង្វាក់សារ៉ាវ៉ាន់ឥឡូវកុំអត់ខាត់ពេលយូរយើងទៅជាមួយគ្នា